សូមជូនវគ្គកូនភ្លក់បិសាចកំហូចខ្លួនជាបិសាចហើយនៅខូចទៀតហត់ណាស់ថាមួយមួយញញវាយដាំច្រំធាក់គ្នាផ្ទះទៅផ្ទះមកអូយនៅក្នុងរឿងភីអាមេរិកកាំងភាពសិចស៊ីនិងភាពគូកញ្ជ្រោរបស់ពួកមីបិសាចប្រហែលអ្នកហ្នឹងណាគឺកាន់តែដុតររាទៅក្តៅទៅក្តៅទៅហើយអញ្ចឹងចង់ដឹងថាតើមានអ្វីដែលកើតឡើងខ្លះនៅក្នុងថ្ងៃដែលអាប់អួរដែលសែនមួម៉ៅហ្នឹងយកទៅមើលទាំងអស់គ្នាហ្នឹងគឺបង្កើននាំពួកមីភ្លក់បិសាចទៅដើរលេងនៅសួនច្បារមើលព្រៃព្រឹក្សាមើលអ្នកតាភ្នំអ្នកតាវត្តព្រោះអាមីឡាននិងមីកៃលីគេអត់នៅទេបងប្អូនចាមីនេះទាញអាតេះក្បត់ចោលមីនេះទាញអាតេះមកវិញនិយាយទៅបងប្អូនវានឹងពីរអ្នកហ្នឹងគឺស្មើដៃស្មើជើងគ្នាអូយអានេះអានេះពេញអត់គេឥឡូវសងសាប់ទៅចុចកណ្ដឹងផ្ទះគេទៀតបងប្អូនចាចុចលេខកូនឹងវាចេះតែចុចស្អីផ្ទះគេនឹងដើរចុចទៅពីពីចុចចុចចុចឡើងវាយគ្នាតពប់អត់ទេផ្ទះឪអញផ្ទះឪអញផ្ទះអញឪអញដូចតែគ្នាណាគិតសារឡើងវិញអើមែនតាឪថ្ងៃក៏ដូចឪអញឪជុំគ្នាទៅអស់យើងទៅវិញតាំងឥឡូវវាអស់ចិត្តទេបងប្អូនវាមកចុចលេខកូដផ្ទះគេទៀតនិយាយទៅឈូទៅឈូមកនេះតិចទៀតមីនេះទៅទៀតឡើយបងប្អូនចាស់វាយគ្នាទៅឡើយអូចាស់ដាក់គ្នាដេញគ្នាម្ដងទៀតអឺដាក់តានិយាយទៅពួកនេះធំឡើងគឺនាំពួកវាទៅប្រកួតម៉ារ៉ាតុងបើបកែរត់ម៉ងម៉ងហើយឡើងក៏ធឿមួយមួយបងប្អូនមកសាក់ក្បាលអូយដូចសបុកខ្មុំសក់ក្បាលនោះដូចសបុកខ្មុំទៅមុខឲ្យដូចកតុំរុយទៅជើងទៅឲ្យដូចសត្វល្មៀសចឹងទៅដៃវិញឲ្យដូចសត្វគីងកងទៅនឹងស្អីទៅអឺណៅវិញឲ្យដូចហេងនិយាយទៅបងប្អូនចាក់ដូចច្រើនពេកញ៉ឹមខ្ញុំអ្នកបញ្ចូលសលេងនេះក៏ចង់វិលមុខដែរនេះហើយបង្កើតកាត់ការ review សាក់កូនគាត់ហ្នឹងហើយបង្កើតអូយដាច់ដាច់ដោះឆ្នោតឡើងស្អិតតាត់នោះលងហឹងអូយឥឡូវម៉ាយវាចាប់ដាក់តែបងប្អូនចាប់ពីព្រោះតុបជាមួយនឹងភាពសិចស៊ីរបស់វាជាប់ពេលបងប្អូនចាឥឡូវមកដល់ទីតាំងព្រោះថ្ងៃនេះគេមកលេងម៉ាយខ្ញុំឥឡូវទាំងបងទាំងប្អូនទៅទាញផ្កាគេឲ្យកំតិចកំទីថប់សម្បត្តិរបស់អ្នកដតីឥឡូវវាឡើងទៅចំតិតនៅលើតងគេនោះទៀតអូយសាមាសាមពុទ្ធោខ្ញុំនិយាយមិនតែអូយសាហាវសាហាវណាស់នេះកូនស្រីទេបើកូនប្រុសទៀតដឹងអាម៉េចទៅគឺធំឡើងអាមីឡានទាំងអស់ឡើងផ្លោះអាគារផ្លោះអីឡើងលើដបូផ្ទះគេណាឥឡូវគេកើតការដាក់នៅក្នុងផ្ទះទៀតហើយបើម៉ាយវាទប់ជាប់បងប្អូនបើមិនចឹងទៅទប់មួយពួកមីនឹងអត់ជាប់ទេហើយដឹងគេសំណេះសំណាគេបលែងគ្នាអីនោះអូចាប់ពួកមីឯកសារសัตว์នេះឥឡូវបងប្អូននៅគេមកជួបម៉ែខ្ញុំម៉ែចុះឥឡូវម៉ែខ្ញុំពងបដាទៅលេងផ្ទះខ្ញុំចុះបងប្អូនឆាននៅតំណើក្តិតជាប់អាចអូទៅថែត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 ហ្នឹងអូចារត់ទៅទៅពួកមីមរេញកងវីអស់នេះនេះដល់អាម៉េចអាម៉ាពួកវាដូចស្រឡាញ់ដើមឈរស្រឡាញ់អត់ស្រឡាញ់អីនិយាយទៅជាតិមុនពួកនេះអ្នកធ្វើសំណងឯងដឹងមិនជាតិនេះកើតមកដូចស្រឡាញ់អត់ស្រឡាញ់អីស្រឡាញ់ទ្វារស្រឡាញ់អ្វីដែលពាក់ព័ន្ធនឹងដែកចង់ធំឡើងធ្វើជាងផ្សារដែកខ្ញុំតែឥឡូវដើរចុចលេខកូដទៅពីទៅពីទៅបងប្អូនចាគឺគេសบายវឹកវរនឹងការចុចលេខកូដមនុស្សចុចខាងក្នុងមនុស្សចុចខាងក្រៅត្រេទៅត្រេមកអូយហើយរហូតទៅវាយគ្នាទេពីអ្នកហ្នឹងបងប្អូនចាដឹងភ្លោះស្អីទេខ្ញុំនិយាយមែនណាហើយធំឡើងធំទៅបានប្តីបានអីចរិតមិនទៅមួយមួយឥឡូវវីដេអូមានប៉ុណ្្នឹងទេអ្នកនរគ្នាបានសាក់ប្រើប្រាស់ជាមួយនឹងវីតាមីនភាពចាស់របស់បងសេផ្តាធម្មជាតិ24នៅដែលមានឈ្មោះថា NAD Plus Skin Yang ដែលវាមានកម្រិតទៅដល់1000 mg ផលិតផលរបស់សហរដ្ឋអាមេរិកចាមកកំប៉ុងមាន120គ្រាប់អាចទទួលទានបាន60ថ្ងៃញ៉ាំមកគ្រាប់ពេលផឹកក្រោយបាយរួចចាញ៉ាំមកគ្រាប់ពេលថ្ងៃក្រោយបាយរួចខ្ញុំនិយាយមែនសម្រាប់តែគាត់មានបញ្ហាកាពះពោះវៀនចាជួយទៅដល់ប្រព័ន្ធលះជួយទៅដល់ប្រសើរផ្សារបស់យើងជួយធ្វើយើងគេលក់ស្រួលបំបត្តិ stress ហើយសំខាន់សុខភាពនឹងដងខ្លួនរបស់យើងគឺត្រូវការប្រភេទពួកអស់នោះដើម្បីជំនួយពីព្រោះដោយសារវាជាប្រភេទវីតាមីនចឹងអ្នកទាំងអស់គ្នាសាកប្រើប្រាស់បានដើម្បីទទួលបានសម្រាប់របស់យើងក្មេងជាងវ័យ។